ថ្ងៃនេះយើងនាំលោកអ្នកមកមើលពីទិដ្ឋភាពនៅឆ្នេរសុខារបស់យើងអាទិដ្ឋភាពនៅទីនេះស្រស់ស្អាតណាស់អញ្ចឹងលោកអ្នកមកទស្សនាដូចតទៅនេះគឺជាឆ្នេរសុខាភោជនីយដ្ឋានពិតជាអស្ចារ្យណាស់អាហារនៅទីនេះឆ្ងាញ់ណាស់ យើងបានមកញ៉ាំអាហារនៅទីនេះពិតជាអស្ចារ្យមែន អាហារគ្រឿងសមុទ្រ ភោជនីយដ្ឋាននេះពិតគឺនៅក្រុងព្រះសីហនុតែម្ដងនេះគឺនៅលើឆ្នេរសុខាភោជនីយដ្ឋាននេះពិតជាស្អាតណាស់មានឈ្មោះថា Lemon Grass ប្រទេសកម្ពុជាយើងឆ្នេរដ៏ស្រស់ស្អាតគឺឆ្នេរសុខានេះហើយនេះគឺជាបន្ទប់សម្រាប់ភ្ញៀវស្នាក់នៅ នេះជាក្បាលនាគដ៏អស្ចារ្យសួស្តីចាចា នេះគឺយើងមកដល់កន្លែងកទុយនាគតែម្ដង នេះគឺឆ្នេរកន្ទុយនាគ
cứ dương đà từ đà màu ai đà cầm xa nơi tam chân nền bàn dạng rít rí cứ chân nền sọc khá con nói quá na luôn thì con Terry Cambodia Happy Ocean Tier chăng chăng nơi chne ô chư tiel nẹ luộc cô sát rư kì riêi mau khang chong ô chư tiel mau nó nẹ nó cô pân rosi nó khơ kịt 1 free na nó năm năm mục quá đó nó Till then I will.